សូមលោកមនកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនលោកយាយលោកតាជាទីមេត្រីបាទនៅក្នុងថ្ងៃនេះជួយជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានមួយបាទតកតងជាមួយនឹងស្ត្រីម្នាក់ត្រូវបានគេចាប់ដាក់ច្រវាក់ជើងបាទហើយចាក់ជាមួយនឹងសសរផ្ទះបាទនៅឯផ្ទះអញ្ចឹងមូលហេតុអីបានជាគេនាំគ្នាចាប់គាត់ដាក់ច្រវាក់ជើងយ៉ាងដូចនេះបាទដោយសារតែស្ត្រីម្នាក់នេះហ្នឹងគឺគាត់មានជំងឺសរសៃប្រសាទហើយបានកាប់ប្រហារទៅលើឪពុកបង្កើតរបស់ខ្លួនឯងរហូតដល់18កំបិតបាទ18កំបិតបាទដេកសន្លប់នៅក្នុងថ្លុកឈាមហើយបន្តមកទៀតក៏បានស្លាប់បាត់បង់អាយុជីវិតពេលដែលបញ្ជូនទៅកាន់មន្ទីរពេទ្យអញ្ចឹងយើងមកតាមដានទាំងអស់គ្នាបាទតកតងជាមួយនឹងព័ត៌មានលម្អិតបាទហេតុការណ៍នេះគឺកើតឡើងនៅក្នុងខេត្តស្វាយរៀងស្ត្រីប្រសបាសសៃប្រសាទម្នាក់ត្រូវបានកាប់ប្រហារទៅលើឪពុកបង្កើតរបស់ខ្លួនឯងចំនួន18កំបិតដេកសន្លប់នៅក្នុងថ្លុកឈាមហើយក៏បានស្លាប់នៅមន្ទីរពេទ្យកាឡាម៉ែតបាទកាលពីយប់ថ្ងៃទី6ខែសីហាបាទពេលដែលនាងត្រូវបានអាសាច់ញាតចាប់ដាក់ច្រវាក់និងបោះបង់ចោលបង្កឲ្យមានការភ័យខ្លាចទៅដល់អ្នកភូមិបាទនៅព្រឹកថ្ងៃទី11ខែសីហាឆ្នាំ2017បាទនៅក្នុងភូមិថ្នល់ខាងជើងឃុំស្វាយអង្គស្រុកស្វាយជ្រុំអញ្ចឹងមូលហេតុអីបានជាប្រជាពលរដ្ឋនាំគ្នាភ័យដោយសារតែស្ត្រីនេះបាទមិនដឹងថាគាត់ខឹងដោយសារតែប្រស័យប្រសាទអាចនឹងកាប់សម្លាប់បាត់ទៅលើប្រជាពលរដ្ឋបាត់ដែរគ្នាមិនដឹងអីអញ្ចឹងអាចទៅកាប់អ្នកផ្សេងទៀតបាទអញ្ចឹងហើយបានជាប្រជាពលរដ្ឋមានការភ័យខ្លាចយ៉ាងដូចនេះស្ត្រីដែលកាប់ឪពុកខាងលើនេះគឺមានឈ្មោះថាខឹមស្រីនួនមានអាយុ25ឆ្នាំនិងមានកូនប្រុសម្នាក់បាទមានឈ្មោះថាសុកនីនអាយុ6ឆ្នាំបច្ចុប្បន្នរស់នៅជាមួយនឹងម្ដាយមីងបង្កើតបាទស្ត្រីខាងលើរីឯជនរងគ្រោះបាទត្រូវបានត្រូវជាឪពុកមានឈ្មោះថាព្រំសាមឿនអាយុសាបាទសមជាស្រ័យអាយុ73ឆ្នាំមុខរបរគឺជាកសិករមានទីលំនៅនៅក្នុងភូមិថ្នល់បាត់ខាងជើងឃុំស្វាយអង្គស្រុកស្វាយជ្រុំបាទចំណែកឯម្ដាយមីងបាទបង្កើតមានឈ្មោះថាខឹមស្រីនួនបាទមានអាយុ25ឆ្នាំរស់នៅបាទនៅក្នុងភូមិឃុំជាមួយគ្នាបាទតាមស្ត្រីម្ដាយមីងបង្កើតរបស់នារីខាងលើបានឯដឹងផងដែរថាបាទនៅមុនដំបូងបាទនាងខឹមស្រីនួនបាទខឹមស្រីនួនបានចេញពីផ្ទះទៅរកស៊ីបាទរត់ຕົកនៅភ្នំពេញដោយភ្លើនភ្លើនមានសង្សារថែមទាំងបានប្រាស្រ័យគ្រឿងញៀនរហូតដល់ញៀនឆ្នាំនៅក្នុងឆ្នាំ2013ហើយត្រូវឪពុកម្ដាយយកទៅមណ្ឌលបន្សាបគ្រឿងញៀនបានធូរស្រាលក៏យកមកផ្ទះវិញរហូតដល់ឆ្នាំ2015ទំនងជាលួចប្រាម្ដងទៀតបាទបែកឆ្នាំក៏អុកលុកហើយឪពុកម្ដាយក៏សម្រេចចិត្តចាប់ដាក់ច្រវាក់ដៃច្រវាក់ជើងជាប់នឹងសសរផ្ទះខាងក្រោមផ្ទះបាទលុះដល់ឆ្នាំ2017លោកអភិបាលស្រុកបានមកឃើញក៏អាណិតបាទក៏បានចាប់កាត់សក់បាទចាប់កាត់សក់ឲ្យនឹងផ្ដល់ជាថវិកាតិចតួចឲ្យឪពុកម្ដាយថែទាំកូននិងបង្ហោះ Facebook ក្រោយមកមានវិជុបាទមានបុគ្គលិកវិជុ ABC យកទៅព្យាបាលជាធម្មតាវិញប៉ុន្តែប្រហែលខែចុងក្រោយនេះបាទមានក្រុមអ្នកផឹកស៊ីចេះតែឲ្យស្រានាងផឹកបាទពេលដែលនាងឈរចាំរើកំប៉ុងក៏មានការបាទក៏មានអាការៈឬឡើងវិញបាទឬជំងឺឡើងវិញហើយក៏ចាប់ដើមដាល់ទាំងថ្ងៃដាល់ទាំងយប់មិនដឹងថាផឹកថ្នាំបាទអផឹកឆ្នាំទៀងពេលឬក៏យ៉ាងណានោះទេបាទទើបកាចយ៉ាងដូចនេះបាទម្ដាយមីងក៏បានបន្តទៀតថាបាទនៅថ្ងៃកើតហេតុបាទជនរងគ្រោះដែលជាឪពុកបានទិញនំថ្នោតចំនួន10ឲ្យកូនស្រីចំនួន4និងឲ្យចៅ3បាទសល់នំ3ទុកហូបខ្លួនឯងប៉ុន្តែកូនស្រីមិនព្រមទាយកបាទមិនព្រមទេក៏ទាយកទាំងអស់តែឪពុកមិនឲ្យបាទស្រាប់តែរករឿងដេញកាប់កូនប្រុសនាងបាទពេលនោះឲ្យត្រូវឪពុករត់បាទទៅជួយក៏ត្រូវនាងកាប់មួយកំបិតចំក្បាលបាទហើយក៏ថែមទាំងមានការប្រតែប្រតបគ្នាថែមទៀតផងរួចឪពុកក៏បានរត់ចេញមកក្រៅផ្ទះឲ្យគេជួយប៉ុន្តែមានតែស្រីស្រីចាស់ចាស់មិនហ៊ានចូលជួយនោះទេបាទរួចក៏ត្រូវបានកូនស្រីចាប់អូសបាត់ទៅមុខផ្ទះកាប់ចិញ្ច្រាំហើយស្រែកបាត់ស្រែកថាជើងនឹងរត់បាត់យើងនឹងរត់បន្ទាប់មកបាទបន្ទាប់ពីការកាប់ជាច្រើនដងចំខ្លួនចំដៃចំស្មាសន្លប់នៅក្នុងថ្លុកឈាមក៏បានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យតែក្រោយពេលដែរបញ្ជូនទៅដល់មន្ទីរពេទ្យក៏បានស្លាប់ដាច់ខ្យល់នៅយប់បាទថ្ងៃទី6តែម្ដងគណៈពេលដែរស្ត្រីរងគ្រោះត្រូវបានសាច់ញាតចាប់ដាក់ច្រវាក់ជើងបាទនឹងដៃម្ខាងនៅជាប់សសរបាទនៅខាងបាទនៅលើក្រែក្រោមផ្ទះម្នាក់ឯងហើយបានបោះបងចោលនាងឈប់មើលថែបាទទើបបង្កឲ្យមានការភ័យខ្លាចយ៉ាងខ្លាំងបាទទៅដល់អ្នកភូមិដែលរស់នៅទីនោះ
bà hai nâng mà đai minh càng xây càng lớn các bạn xong một bìu nếu ai ở nhà thô bình chung sợ trách bay thân nam rộng nít tơ một đôi bình xa cử nhiên lời tha niên bay thân nam mình mên miên bạc mình mên miên chùm ngư bật xay bật sát rư co vì co chả đặc nụ tì hai bà tốt nơi krom tiên mà nè anh khai thằng ngày nào mùi rộng bột chả quát một thuở bát đo nè chật khang ở bì xe khám mến khám mến nâng anh ọt ở hà sát bà bì bruk miên nè na hiên châu tờ dô mái áo nụ tì bạn chẳng dừng khởi nhau để sao tình điên cả bài tháng năm chẳng hãy cả bà tháng năm nhiên cái bài mà đó hát bài chi mình prom bóng bóng cháu bài chi từ bật mà đó tiết bạn chẳng dừng khởi nhau chỉ tràn đó mình tiết là rồi hốt đó thân ạ cặp ở cuộc luôn ai nhờ hốt đó bắt bò dù chỉ vớt nơi tay mình đăng luôn tiết bạn chẳng dừng khởi nhau ở sáng máy đi và bật chi của khai mình tiết hay dừng khởi nhau bạn đôi chỉ bảo chẳng còn bạn kê chạp cắt sọ khơi đôi chỉ mình nụ bảo hay miền côn bạn ở dụng phẩm môi chân em tiết chẳng dừng khởi nhau bạn đi cứ chỉ rụp hiếp cái chập đã chật quạ bạn được cầm tiền bạn bật chỉ của ai ở sâu miền tên và những nhóm có sâu mình chập ở bờ miền trầm đi phong đá sau một cơn chán sầm rạp cả tam đan ở robot bọc mai bóng phôn tăng bị đám rồi hộ mà to thì bị chập bạn sau một cơn sống chụp điệp liền.